ជំរាបសួរអ្នកទាំងអស់គ្នាបាទព្រឹកថ្ងៃអាទិត្យពួកយើងមកព្រះវិហារទីរៃហើយនេះជាប្រពន្ធរបស់ខ្ញុំគាត់មកពីយូសភៅក៏ប្រយូសភៅពីផ្ទះមកចាំបងប្អូនមើលតិចតើទស្សនភាពមីងមីងនៅព្រះវិហារខេត្តកណ្ដាលបាទព្រឹកឡើងពួកគាត់លេងឈូសជើងដាក់លុយបាទអាចារ្យកំសាន្តរបស់គាត់ហើយនេះពងឈូសជើងហើយទាំងស្រីទាំងប្រុសហ្នឹងហើយហើយព្រឹកហ្នឹងគឺមេឃសត្មត្រជាក់អត់ក្ដៅទេហើយហើយអារម្មណ៍មិនតែងមិញមកច្រើនបាទឃើញពួកគាត់មកហើយមុនគាត់ចូលប្រវិហាររៀនមួយគ្នាគាត់ញ៉ាំមីញ៉ាំអាហារបែបប្រឹករបស់ពួកគាត់រៀនរៀងខ្លួនដូចបងប្អូនឃើញគាត់ញ៉ាំមីដាក់មីចូលក្នុងអាកំប៉ុងច្រកតែក្រចមាហ្នឹងហើយនេះគេជីកត្រកពីក្រោយហើយគេដាក់កត្រកពីក្រោយគេជីពីលើទៅគ្នាមកហើយប្រុងព្រាតបាទហើយនេះគេអានសភៅគេមើលរូបភាពមានអ្នកលេងមានអ្នកញ៉ាំមានអ្នកអានសភៅរប៉េរប៉ាចឹងណាបងប្អូនគឺចឹងឯងនៅរដងនៅវិហារដែលខ្ញុំកំពុងតែស្ថិតនៅហើយនេះពួកគាត់ឃើញកាមេរ៉ាបានទេហើយអ្នកខ្លះអានសភៅអ្នកខ្លះគូរូបចឹងបាទនេះពួកគាត់ចូលចិត្តមកប្រើវិហារលេងភាសាតែនៅវិហារមានអាកាសរៀនហើយស្វែងយល់ពីប្រពន្ធហើយនឹងលេងហ្គេមចឹងដឹងហើយហើយនេះនៅក្នុងប្រើវិហារដែលពួកគាត់យេតើពេលដែលពួកខ្ញុំចូលមកក្នុងវិហារដាក់ភ្លេងគឺពួកគាត់រន្ធត់គាត់មកលេងគាត់បលែងគ្នាលេងពេញវិហារចឹងតើយេតើពួកគាត់មានឱកាសលេងបែបនេះទេនៅក្នុងភូមិមានតែក្នុងវិហារហើយនៅទីនេះយើងអប់រំពួកគាត់បរិញ្ញពួកគាត់ពីព្រះបន្ទូលព្រះអង្គបដោតលើស្ដីជំនឿនៅដំណឹងល្អមិនមែនគ្រាន់តែបដោតលើការអប់រំតែមួយប៉ុណ្ណោះទេបាទហើយក្រៅពីយើងរៀបព្រះបន្ទូលក៏មានការបង្រៀនអក្ខរកម្មបង្រៀនថ្នាក់ថែបំពន់ផ្សេងៗទៀតតែខ្ញុំមិនបរិញ្ញទេខ្ញុំនឹងពុនខ្ញុំផ្ដោតតែលើដំណឹងល្អបរិញ្ញព្រះបន្ទូលព្រះអង្គតែប្រពន្ធគ្រួងវានៅគ្រួងវាក៏បរិញ្ញនៅរៀនផ្សេងទៀតមានសភៅច្រើននៅក្រៅអញ្ចឹងហើយក៏មានកុមារខ្លះគាត់គោគាត់យាតបានទេគាត់ក៏មករៀនព្រះបន្ទូលព្រះដែរអញ្ចឹងមូលហេតុដែលគាត់មកនេះនិយាយស្មោះត្រង់ទៅពួកគាត់ចង់លេងហ្គេមដោយសារតែការលេងហ្គេមគឺពួកគាត់ចូលចិត្តមែនទែនអញ្ចឹងយើងដាក់កម្មវិធីលេងហ្គេមនៅចុងក្រោយកម្មវិធីពេលដែលយើងអតិអបរៀនព្រះបន្ទូលចប់អញ្ចឹងណាហើយប្រពន្ធរបស់ខ្ញុំក៏ដាក់បរៀនព្រះបរិមេរៀនហើយមុននៅបរិមេរៀនគឺយើងមានការហាត់កម្មហាត់ប្រាណហើយបន្ទាប់មកយើងច្រៀងចម្រៀងជាមួយគ្នាមានទាំងកាយវិការដោយមិនខុសពីពួកជំនួយបងប្អូនរស់ដងទេបាទបាទជាបងពេលហីបងប្អូនមានការដឹកនាំពិសេសផ្សេងជាងកន្លែងខ្ញុំក៏ថាបានតែមិនអីយើងលើកដំណើកព្រះអង្គបានណាស់ក៏ប៉ុន្តែចង់ទៅដែរមកអត់ណាស់ក៏ប៉ុន្តែណាស់ក៏ប៉ុន្តែចង់ទៅ
អូអត់ចាំច្រើនមែន